ក្លិនមិនបានឃើញខ្លួនមិនហើយមិនចាប់ខ្លួនខ្លួននៅណាណាចង់ឃើញចង់យល់ចង់ខកខានត្រាអូត្រប់មិនចេះណៃមិនប្រចាំការរបងស្រីទៅមកសិនជាបានឃើញប្រាណអីឡើយព្រៀមនឹងទូទៅអង្គមកសូមស្នាដល់ណាហើយជីវបងតាបំណងអូនេះដែរព្រមអមត្រាច់ថាថាថាលោកណាណែតែស្បគូធានលឿវៃជាតិនេះប្រាប់ណាស្នេហាម្ចាស់ខ្លួនតែវ៉ៃបើសិនអូនមិនប្រណេត្រៃដូចត្រៃបំណងទួអនអានិបដោចនរាមរាលើពួនដល់ណាស្នេហាមីបងលមមបងហាញប្រាណឲ្យបានធ្វើរៀមពងចងចិនលោកណាអ្នកខ្លួនដល់ណាហើយពីបបងតតបំណោះអូនអូនលេចដាក់រៀមពងដាច់ខាតាមានណាតែនៅតែឆាប់ពីធានលឿនអ្នកខ្លួនដល់ណាពីបបងតបំណោះអូនអូនលេចដាក់រៀមពងដាច់ខាThank you.